រយៈពេល6ថ្ងៃគិតចាប់ពីថ្ងៃបើកយុទ្ធនាការថ្ងៃទី10រហូតដល់ថ្ងៃទី15ខែកុម្ភៈក្រសួងការបរទេសបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 Sinopharm ជូនមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ដឹកនាំដែលមានអាយុចាប់ពី18ឆ្នាំរហូតដល់អាយុលើសពី59ឆ្នាំតាមការស្ម័គ្រចិត្តបានចំនួន 75,000 នាក់ហើយនេះបតាមការបញ្ជាក់របស់អាយ៉ដំនីអាដំសនីនាងផាតរដ្ឋលេខាធិការនិងជាប្រធានក្រុមការងារវ៉ាក់សាំង COVID-19 ក្រសួងការបរទេសនៅថ្ងៃទី16ខែកុម្ភៈនេះអាយ៉ដំនីអាដំសនីបានបន្ថែមថានៅចុងសប្តាហ៍នេះក្រុមការងារវ៉ាក់សាំង COVID-19 ក្រសួងការបរទេសនឹងបន្តចាក់ជូនមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ដឹកនាំនីតិហានរងនិងពលទាហានក្នុងជួរកងយោធពលខេមរៈភូមិន្ទដែលកំពុងឈរជើងបំពេញភារកិច្ចនៅក្នុងខេត្តកោះកុងជាមួយគ្នានោះអាយ៉ដំនីអាដំសនីក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំនីតិហានរងនិងពលទាហានក្នុងជួរកងយោធពលខេមរៈភូមិន្ទទាំងអស់ឲ្យចូលរួមក្នុងយុទ្ធនាការចាក់វ៉ាក់សាំងដោយស្ម័គ្រចិត្តនេះដើម្បីគាំទ្រគោលដៅរបស់រដ្ឋាភិបាលក្នុងការការពារសុខភាពនិងលើកកម្ពស់សុខុមាលភាពរបស់កងទ័ពគួររំលឹកជូនថាក្រោយពីទទួលបានចំណែកវ៉ាក់សាំងការពារជំងឺ COVID-19 ចំនួន300,000ដូសដែលផ្ដល់ដោយប្រទេសចិនកាលពីថ្ងៃទី10ខែកុម្ភៈក្រសួងការពារជាតិបានចាប់ផ្ដើមបើកយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនមន្ត្រីយោធាជាន់ខ្ពស់និងថ្នាក់ដឹកនាំប្រធានស្ថាប័នជំនុំក្រសួងការពារជាតិអគ្គបញ្ជាការដ្ឋាននៃកងយោធពលខេមរៈភូមិន្ទដែលមានអាយុចាប់ពី18ឆ្នាំរហូតដល់អាយុលើសពី59ឆ្នាំតាមការស្ម័គ្រចិត្តនៅមន្ទីរពេទ្យព្រះកេតុមាលាដែលស្របពេលជាមួយគ្នានឹងយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 របស់ក្រសួងសុខាភិបាលដែរគូបញ្ជាក់ថាប្រទេសចិនបានផ្ដល់វ៉ាក់សាំងការពារជំងឺ COVID-19 ចំនួន1,000,000ដូសដល់កម្ពុជាហើយកាលពីថ្ងៃទី7ខែកុម្ភៈវ៉ាក់សាំងដំណាក់កាលដំបូងចំនួន600,000ដូសត្រូវបានបញ្ជូនមកដល់កម្ពុជាក្នុងចំណោមវ៉ាក់សាំងការពារជំងឺ COVID-19 ចំនួន600,000ដូសត្រូវបានប្រគល់ជូនក្រសួងការពារជាតិចំនួន300,000ដូសនិងប្រគល់ជូនក្រសួងសុខាភិបាលចំនួន300,000ដូសពីខ្ញុំសនរថា PNN ភ្នំពេញ